បាទថ្ងៃនេះថ្ងៃអាទិត្យទី3ខែ5 2026ខ្ញុំបាទវាសនាសិប្បកម្មដែលកំពុងសោមនៅអារម្មណ៍ពុកម៉ែបងប្អូនមកមើលទស្សនាប្រភេទការងារផ្ទះលំហែលើភ្នំរបស់យើងការងាររបស់យើងហើយចូលច្រើនភាគរយខាងក្នុងដល់វគ្គវៃការ៉ូនិងឆ្នាំខាងក្នុងខាងក្រៅយើងរួចរាល់អស់ហើយនៅតែរូនទាបន្តិចតួចទៀតទេហើយនឹងព្រោះដបូលខាងមុខសយ៉ាខាងមុខខាងមុខសាំងសីយើងប្រើប្រភេទស្នោ CVU 2ហ៊ុនអេវ៉ាន់យើងចូលមកអស់ហើយដល់ក្រុមការងារកំពុងលាបថ្នាំឆ្នាំសយ៉ាខាងមុខពណ៌សយើងសេរីម៉ាក់អេមជូនបងប្រុសថាបងប្រុសម្ចាស់ផ្ទះគាត់ស្រួលណាអត់ប្រមាថទេមិនថាលុយកាក់មិនថាការងារបងប្រុសគាត់ស្រួលអញ្ចឹងយើងធ្វើម៉ាក់អេមកស្តង់ដាជូនបងប្រុសដែរហើយសម្រាប់ខាងក្រោមនេះយើងចាក់សាបយើងរៀបធ្នឹមយើងរៀបធ្នឹមកម្ពស់តុង70អីយើងក្បាត់ធ្នឹម20ហើយទៅតឹងនេះយើងត្រូវរៀបក្បាត់ធ្នឹម20ដែរហើយអាខាងនេះយើងធ្នឹម20ដែរមកដើម្បីយើងបញ្ចូលដីចាក់សាបកុំឲ្យវាហែកធ្វើដីធ្វើដីក្បាត់ធ្នឹមពីរជ្រុងដើម្បីចាក់សាបខាងក្រោមជូនបងកន្លែងយើងដាក់ឡានដាក់ម៉ូតូអញ្ចឹងណាហើយយើងបាត់យើងឡើងតាមចរាទៅខាងលើអូអេមកំណាចមើលពីចង្ងាយទៅពេលដែលរួចរាល់